កាលពីថ្ងៃទី20ខែកញ្ញាឆ្នាំ2024រដ្ឋាភិបាលកម្ពុជាបានសម្រេចដកខ្លួនជាផ្លូវការពីការចូលរួមនៅក្នុងតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាម CLV Data ដែលមានអាយុកាល25ឆ្នាំកន្លងទៅការសម្រេចដកខ្លួននេះត្រូវបានរដ្ឋាភិបាលពន្យល់ថាគឺជាការគិតគូរពីក្តីកង្វល់របស់ប្រជាជនលើបញ្ហាទឹកដីនិងភាពចាំបាច់ខាងនយោបាយគួររំលឹកថា CLV ជាប្រធានបទដ៏ក្តៅគគុករវាងអ្នកនយោបាយប្រឆាំងនិងរដ្ឋាភិបាលហើយក៏ជាប្រធានបទដែលពលរដ្ឋខ្មែរជាច្រើនសម្ដែងការព្រួយបារម្ភជុំវិញអធិបតេយ្យភាពនិងបូរណភាពទឹកដីតើការសម្រេចដកខ្លួនចេញពី CLV របស់រដ្ឋាភិបាលនេះនឹងជួយកាត់បន្ថយភាពតានតឹងខាងនយោបាយរវាងរដ្ឋាភិបាលនិងពលរដ្ឋខ្មែរដែលមាននិន្នាការផ្ទុយពីរដ្ឋាភិបាលដែរឬទេលោកអ៊ូចាន់រ័ត្នស្ថាបនិកគណៈបកកែតម្រង់កម្ពុជានិងជាអតីតតំណាងរាស្ត្រអតីតគណៈបកសង្គ្រោះជាតិមើលឃើញថាជាការសម្រេចចិត្តមួយដ៏ត្រឹមត្រូវនិងវិជ្ជមានដែលធ្វើឲ្យមហាជនអស់មន្ទិលខ្ញុំគិតថាវាជារឿងមួយដែលប្រសើរទីមួយបានបង្ហាញពីជំហររដ្ឋាភិបាលក្នុងការគោរពឆន្ទៈរបស់ប្រជាពលរដ្ឋទី2យើងគិតថាវាអាចនឹងចំណេញព្រោះកាលដើមឡើយក៏ខ្ញុំបានបញ្ជាក់ជំហរដែរថាខ្ញុំអត់គ្រប់គ្រងទេប៉ុន្តែការសម្រេចចិត្តផុសរដ្ឋាភិបាលជារឿងផុសរដ្ឋាភិបាលប៉ុន្តែសម្រាប់បុគ្គលខ្ញុំម្នាក់ខ្ញុំគិតថា CLV វាមិនទាន់ដល់ពេលដែលត្រូវចាំបាច់ទេព្រោះយើងអាចអភិវឌ្ឍខ្លួនឯងបានអញ្ចឹងណាដោយមានកត្តាចាំបាច់មួយចំនួនដូចជាប្រជាពលរដ្ឋនៅមានចំនួនតិចហើយតំបន់នោះអត់ទាន់មានអភិវឌ្ឍហើយធនធានច្រើននៅតំបន់នោះជាតំបន់សក្តានុពលជាដើមអញ្ចឹងប្រជាពលរដ្ឋខ្មែរនៅតំបន់នោះមិនសូវមានការយល់ដឹងច្រើនទេវាជាជំហររបស់ខ្ញុំពីដើមមកលោកបណ្ឌិតយ៉ាងពៅអគ្គលេខាធិការនៃរាជបណ្ឌិតសភាកម្ពុជាបានលើកឡើងពីចំណុចកត់សម្គាល់មួយចំនួនក្នុងនោះមានទិដ្ឋភាពនយោបាយនិងភាពចាំបាច់ដែលត្រូវបន្តឬដកខ្លួនពីកិច្ចព្រមព្រៀងណាមួយលោកបណ្ឌិតបានលើកឧទាហរណ៍ពីប្រទេសដទៃដែលបានដកខ្លួនចេញពីកិច្ចព្រមព្រៀងធំធំខណៈដែលកិច្ចព្រមព្រៀង CLV ត្រូវរដ្ឋាភិបាលកម្ពុជាមើលឃើញថាជាការរំខានខាងនយោបាយពីភាគីប្រឆាំងរបស់កម្ពុជាលោកបណ្ឌិតយ៉ាងពៅលើកឡើងពីភាពជាអធិបតេយ្យរបស់កម្ពុជាក្នុងការចូលរួមឬដកចេញពីកិច្ចព្រមព្រៀង CLV យើងគួរតោងបានពិនិត្យមើលទៅលើភាពជាអធិបតេយ្យនៃរដ្ឋដូច្នេះអធិបតេយ្យនៃរដ្ឋបានទុកចន្លោះទុកភាពស្របច្បាប់ក្នុងការចូលឬក៏ចេញពីកិច្ចព្រមព្រៀងដូចដែលយើងបានលើកនៅខាងដើមมันអាចកិច្ចព្រមព្រៀងណាមួយបានចែងថាចូលហើយចេញមិនបានទេអានឹងมันមានទេបាទគឺអាស្រ័យទៅលើអធិបតេយ្យរបស់រដ្ឋដែលមានភាពជាម្ចាស់គិតថាតើភាពចាំបាច់បន្តឬមិនបន្តអានឹងនៅកន្លែងហ្នឹងហើយភាពជាអធិបតេយ្យនេះទៀតគឺរដ្ឋាភិបាលក្នុងភាពជាអធិបតេយ្យនៃម្ចាស់ទឹកដីម្ចាស់ប្រទេសគឺនៅតែការអភិវឌ្ឍនៅតំបន់គ្រប់ច្រកល្ហកនៃព្រះរាជាណាចក្រកម្ពុជាស្ថិតដែនអធិបតេយ្យស្ថិតក្នុងបន្ទាត់ព្រំដែនរបស់ខ្លួនហ្នឹងនៅតែជាម្ចាស់អធិបតេយ្យអភិវឌ្ឍគ្រប់ច្រកល្ហកជូនប្រជាពលរដ្ឋគិតអំពីសុខុមាលភាពប្រជាពលរដ្ឋគិតអំពីសុខភាពសេដ្ឋកិច្ចប្រជាពលរដ្ឋគ្រប់ច្រកល្ហករួមទាំងភូមិភាគឥសានដែលត្រូវយកចិត្តទុកដាក់ខ្លាំងបំផុតពីព្រោះកន្លងទៅវាជាតំបន់ដាច់ស្រយាលលោកសុនជ័យនាយកប្រតិបត្តិសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាយល់ឃើញថាការបារម្ភរបស់ពលរដ្ឋខ្មែរគ្រប់និន្នាការលែងមានហើយទាក់ទងទៅនឹងបញ្ហា CLV នេះនៅសល់តែការរួមគ្នាអភិវឌ្ឍដោយខ្លួនឯងពេលនេះក្តីបារម្ភលែងមានទាក់ទងជាមួយនឹងកិច្ចព្រមព្រៀងនេះទៀតហើយ
ហើយយើងសង្ឃឹមថាភាគីឡាវនិងភាគីវៀតណាមគេនឹងមានការឆ្លើយតបជាបន្តទៀតទៅនឹងការសម្រេចដកខ្លួនពី CLV របស់កម្ពុជាបាទហើយមួយវិញទៀតបើយើងមើលជារួមយើងសួរថាតើអ្វីទៀតដែលពលរដ្ឋកម្ពុជាត្រូវរួមចំណែកហើយនឹងការបន្តការងាររបស់រាជរដ្ឋាភិបាលទៅលើការអភិវឌ្ឍដោយខ្លួនឯងនៅតាមបណ្ដាខេត្តទាំងអស់នោះអញ្ចឹងខ្ញុំគិតថាជាឱកាសរបស់អ្នកដែលមាននិន្នាការប្រឆាំងអ្នកដែលមាននិន្នាការឯករាជ្យនិងអ្នកដែលមាននិន្នាការស្របនឹងត្រូវរួមគ្នាជាធ្លុងមួយសម្រាប់ការអភិវឌ្ឍទៅលើតម្រូវការចាំបាច់នៅក្នុងបណ្ដាខេត្តទាំងអស់នោះតើការអភិវឌ្ឍទាំងអស់នោះរួមមានអ្វីខ្លះលោកបណ្ឌិតអេងកុកថៃអ្នកស្រាវជ្រាវនយោបាយនិងប្រវត្តិសាស្ត្រកម្ពុជាមើលឃើញថាការដកខ្លួនរបស់រដ្ឋាភិបាលពី CLV នេះគួរត្រូវបានបញ្ចប់ភាពចម្រូងចម្រាសរវាងខ្មែរដែលមានការព្រួយបារម្ភតែលោកមិនមានជំនឿថាអ្នកប្រឆាំងជ្រុលនិយមនឹងព្រមបញ្ចប់ទេខ្ញុំគិតថាការបិទបញ្ចប់គម្រោង CLV នេះគួរតែបញ្ចប់ទាំងស្រុងនៃការតវ៉ារបស់ប្រជាជនមួយចំនួនបងប្អូនខ្មែរមួយចំនួនដែលគាត់មានការព្រួយបារម្ភថាខ្លាចបាត់បង់ទឹកដីរបស់ប្រទេសកម្ពុជាទៅប្រទេសជិតខាងហើយនោះសម្រាប់អ្នកដែលមានការព្រួយបារម្ភពិតប្រាកដហើយប្រជាជនយើងមួយភាគធំគឺមានការគាំទ្រទៅនឹងគម្រោងនេះទេប៉ុន្តែសម្រាប់អ្នកដែលជ្រុលនិយមមួយក្តាប់ទូចទោះបីជាមានការបិទបញ្ចប់ឬមួយយ៉ាងណាគាត់នៅតែបន្តតវ៉ារហូតហើយគាត់នៅបង្កើតជាប្រធានបទថ្មីថ្មីផ្អែកទៅលើការពិតផ្អែកទៅលើផុសតាងឬមិនផ្អែកគឺគាត់នឹងមានលេសបន្តទៀតដើម្បីធ្វើការតវ៉ាប្រឆាំងជាមួយនឹងកិច្ចការទាំងឡាយដែលរាជរដ្ឋាភិបាលធ្វើលោកអ៊ូចាន់រតជឿថាក្តីកង្វល់ក្នុងចំណោមពលរដ្ឋខ្មែររឿង CLV អាចស្រាក់ស្រាននិងជាជំហានមួយឆ្ពោះទៅរកការផ្សះផ្សាផ្ទៃក្នុងជាតិការដែលសម្រាប់ចិត្តនេះខ្ញុំយល់ថាធ្វើឲ្យប្រជាពលរដ្ឋខ្មែរមួយចំនួនធំនឹងស្រាក់ស្រានពីការកង្វល់ទី1ហើយទី2ធ្វើឲ្យគំនិតផ្ទុយគ្នាជំរងចម្រាស់ផ្នែកនយោបាយនឹងក៏មានភាពធូរស្រាលខ្ញុំអាចនិយាយថាជាជំហានមួយឈានទៅរកការផ្សះផ្សាផ្ទៃក្នុងជាតិឬក៏ឈានទៅដល់ការឯកភាពជាតិនោះវាជារឿងមួយប្រសើរមែនតើប៉ុន្តែខ្ញុំក៏ចង់ផ្ដាំដែរថាប្រជាប្រដ្ឋខ្មែរលោកគួរតែតាមដានឲ្យបានដិតដល់ស្អើទៅលើគម្រោងនេះដកខ្លួនហើយតើយើងត្រូវអភិវឌ្ឍរបៀបម៉េចហើយអនុវត្តគោលនយោបាយរបៀបម៉េចដើម្បីឲ្យមានប្រយោជន៍ដល់ប្រជាប្រដ្ឋខ្មែរនៅក្នុងតំបន់នោះហើយខ្ញុំបានលើកច្រើនដងហើយពីសម្បត្តិសង្គមខិច្ចដីចំពោះពលរដ្ឋដែលខ្វះលំនៅឋានខ្វះដីបង្កកើនផលរដ្ឋាភិបាលគួរតែបញ្ចេញកញ្ចប់ថវិកាដើម្បីទ្រទ្រង់អីជាដើមណាគឺក៏បង្វែរថវិកាដើម្បីអភិវឌ្ឍអីជាដើមអញ្ចឹងលោកបណ្ឌិតយ៉ងពៅបន្តពន្យល់ទស្សនៈមើលឃើញរបស់លោកលើទិដ្ឋភាពនយោបាយនិងសង្គមយើងមើលក្នុងជ្រុងទិដ្ឋភាពសង្គមសេដ្ឋកិច្ចគឺប្រកាសហើយគឺដោយសម្ដេចតេជោបានលើកគឺកាត់មានន័យថាដកអាវុធដ៏ស្រួចស្រាលដែលទស្សនៈប្រឆាំងតែងតែយកមកប្រើនៅក្នុងចរន្តជាតិនិយមជាតិនិយមសំដៅទៅដល់ទំនាក់ទំនងកម្ពុជាវៀតណាមទំនាក់ទំនងកម្ពុជានិងប្រទេសជិតខាងជាពិសេសគឺខាងចរន្តនៃនយោបាយប្រឆាំងច្រើនតែភ្ជាប់ជាមួយវៀតណាមជាជាងភ្ជាប់ជាមួយប្រទេសផ្សេងអញ្ចឹងហើយឲ្យតែពាក់ព័ន្ធកិច្ចព្រមព្រៀងពាក់ព័ន្ធនឹងវៀតណាមគឺគេតែងតែយកមកធ្វើជាអាវុធដ៏ស្រួចស្រាលអញ្ចឹងហើយដើម្បីនេះហ្នឹងគឺទស្សនវិជ្ជាសង្គមគឺចាំបាច់
ត្រូវតែពិចារណានៅចំណុចនេះប្រសិនបើចេញទៅក៏គ្មានផលរំខានអីទៅលើការអភិវឌ្ឍគ្មានផលរំខានទៅលើកិច្ចសម្បត្តិការផ្សេងៗទៀតជាមួយវៀតណាមដែរពីព្រោះក្នុងទិដ្ឋភាពនៃទំនាក់ទំនងកម្ពុជាវៀតណាមនៅមានគ្រប់ទិដ្ឋភាពផ្សេងទៀតជាទ្វេភាគីពហុភាគីនៅតែមានកិច្ចសម្បត្តិការគ្នាអញ្ចឹងគ្រាន់តែចេញពីក្នុង DTA 1มันមានផលរំខានទៅលើកិច្ចសហប្រតិបត្តិការផ្សេងទៀតទេដូច្នេះក្នុងទិដ្ឋភាពសង្គមបានផ្ងំផ្ដល់ភាពកក់ក្ដៅទៅដល់សតិអារម្មណ៍ប្រជាពលរដ្ឋក្នុងការព្រួយបារម្ភពីបញ្ហាអធិបតេយ្យនេះបានច្រើនតែម្ដងពីព្រោះកុំឲ្យគាត់ស្ដាប់នៅក្នុងវុឌ្ឍស្រួចស្រាវរបស់ទស្សនៈម្ខាងទៀតមានការព្រួយបារម្ភទៅលើបញ្ហាសតិអារម្មណ៍ទឹកដីនេះលោកសុនជ័យបានលើកឡើងពីការអភិវឌ្ឍដោយខ្លួនឯងនៅតំបន់ព្រំដែនដើម្បីនិរន្តរភាពទឹកដីដោយការរួបរមរបស់ខ្មែរតាមការយល់ឃើញរបស់ខ្ញុំព្រំដែនមួយដែលរឹងមាំគឺជាព្រំដែនដែលមានហេដ្ឋារចនាសម្ព័ន្ធមានប្រជាពលរដ្ឋរស់នៅមានទីផ្សារមានសាលារៀនហើយនឹងជាតំបន់មួយដែលមានការចាប់អារម្មណ៍ផ្នែកការអភិវឌ្ឍវិស័យទេសចរអញ្ចឹងកាលណាទេសចររីកចម្រើនមានការតាក់ទាញខ្លាំងការធ្វើដំណើរចេញចូលរបស់ពលរដ្ឋទៅកំសាន្តនៅទីនោះក៏ជាផ្នែកមួយហើយការផ្ដល់នៅមធ្យោបាយរស់នៅសមរម្យដូចជាថាមានទីផ្សារមានសុខភាពមានសាលារៀនហ្នឹងគឺជាកត្តាមួយដែលទាក់ទាញធ្វើឲ្យពលរដ្ឋហ្នឹងមានការចង់ទៅរស់នៅទីនោះដែរអញ្ចឹងការដែលព្រំដែនមួយដែលធ្លាប់នៅឆ្ងាយពីការរស់នៅពីពលរដ្ឋហើយពលរដ្ឋមានការទៅរស់នៅទីនោះច្រើននោះគឺជានិរន្តរភាពមួយអញ្ចឹងចំណុចនេះយើងចង់ឃើញខ្មែររួមគ្នាខ្មែរសហការគ្នារីករាយនៅក្នុងការការពារពលរដ្ឋភាពទឹកដីហើយនឹងមានការរស់នៅសុខដុមរមនារបស់ពលរដ្ឋកម្ពុជានៅទីនោះបាទលោកបណ្ឌិតអេងកុកថៃបញ្ជាក់បន្ថែមពីការអភិវឌ្ឍព្រំដែនជាក់ស្ដែងរាល់ការអភិវឌ្ឍនៅតាមតំបន់ព្រំដែនទោះបីជានៅក្រោមក្របខ័ណ្ឌ CLV ក្តីក្របខ័ណ្ឌគម្រោងអ្វីផ្សេងគឺវាមានសារៈសំខាន់ដដែលគឺវាធ្វើឲ្យមានការអភិវឌ្ឍតំបន់នោះវាធ្វើឲ្យមានការការពារព្រំដែនកម្ពុជាកាន់តែរឹងមាំហើយនឹងវាបង្កើតជាតំបន់សន្តិភាពនៅតាមព្រំដែនដែលយើងសង្កេតឃើញថាតាំងពីប្រវត្តិសាស្ត្រមកសម័យសង្គ្រាមស៊ីវិលរបស់កម្ពុជាចលនាតស៊ូគឺបានដើមចេញពីតំបន់ព្រំដែននេះហើយអញ្ចឹងបើយើងមានការអភិវឌ្ឍគឺវានឹងមានការចូលរួមចំណែកយ៉ាងខ្លាំងនៅក្នុងដំណើរការកសាងសន្តិភាពនៅកម្ពុជានៅក្នុងរយៈពេលវែងឆ្ងាយទោះយ៉ាងណាលោកអ៊ូចាន់រ័ត្នផ្ដល់យោបល់ឲ្យពលរដ្ឋខ្មែរបន្តខ្លាមមើលនិងចូលរួមចំពោះការអភិវឌ្ឍដោយខ្មែរខ្លួនឯងលើបញ្ហាព្រំដែនភាគឥសាននេះនិងស្នើឲ្យរដ្ឋាភិបាលពិចារណាផ្ដល់សេរីភាពដល់ពលរដ្ឋដែលត្រូវបានចាប់ខ្លួនដោយសាររឿង CLV នេះផងដែរសូមឲ្យប្រជាប្រដ្ឋខ្មែរដែលប្រឹងប្រែងទាមទារមកដល់ពេលនេះបានដកខ្លួនហើយគួរតែយកចិត្តទុកដាក់ខ្លួនមើលបន្តទៀតហើយចូលរួមផ្ដល់ជាយុបល់ក្តីឬក៏ខ្ញុំឃើញគម្រោងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធក្តីហ្នឹងក៏យើងអាចចូលរួមដែរព្រោះឥឡូវហ្នឹងមកដល់ដៃខ្លួនឯងវិញហើយអញ្ចឹងណារឿងមួយទៀតដែលខ្ញុំសូមអព្ភវិញ្ញាណដែរសូមឲ្យរដ្ឋាភិបាលឬក៏តុលាការពិចារណាក្នុងការទម្លាក់បទចោទចំពោះជនដែលត្រូវចោទពាក់ព័ន្ធក្នុងរឿង CLV នេះព្រោះ CLV បានដកខ្លួនហើយដូច្នេះការចោទប្រកាន់ហ្នឹងគួរតែត្រូវបានដកឲ្យជនទាំង
ោះមានសេរីភាពឡើងវិញព្រោះអ្នកទាំងអស់គ្នានោះសុទ្ធតែមានការព្រួយបារម្ភពីរឿងបាត់ទឹកដីអីជាដើមអញ្ចឹងណាបាទលោកបណ្ឌិតយ៉ាងពៅបញ្ជាក់ពីការគ្រប់គ្រងសភាពការក្នុងនាមរដ្ឋាភិបាលដែលកាន់អំណាចចំណុចទី4យើងមើលជាជ្រុងយុទ្ធសាស្ត្ររបស់គណៈបកកាន់អំណាចក៏ដូចជាអ្នកនយោបាយដែរបាទក្នុងភាពជាម្ចាស់អំណាចម្ចាស់ទឹកដីម្ចាស់ដឹកនាំនៃរដ្ឋាភិបាលដែលប្រជាជនផ្ដល់អំណាចជូនអញ្ចឹងគ្រប់ទិដ្ឋភាពគ្រប់យុទ្ធសាស្ត្រទាំងអស់ត្រូវតែគ្រប់គ្រងសភាពការបានបើគ្រប់គ្រងមិនបាននោះមានន័យថាជាកំហុសហើយគឺជាកំហុសគឺជាការខកបំណងប្រជាពលរដ្ឋដែលបានផ្ដល់សេចក្តីទុកចិត្តជ្រើសរើសដឹកនាំប្រទេសហ្នឹងអញ្ចឹងជាយុទ្ធសាស្ត្រគណៈបកកណ្ដាលត្រូវតែគ្រប់គ្រងសភាពការឲ្យបានយកសភាពការយកបញ្ហាមកគ្រប់គ្រងដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋផ្ដល់ភាពសុខដុមនៃសតិរម្យពលរដ្ឋផ្ដល់ភាពសុខដុមនៃការអភិវឌ្ឍសេដ្ឋកិច្ចសង្គមគ្រប់ច្រកល្ហករបស់ប្រជាជាតិហ្នឹងជូនប្រជាពលរដ្ឋ